ស្ដីមិត្តមិត្តនៅក្នុងបណ្ដាញសង្គម Facebook ទាំងអស់ថ្ងៃនេះជួបជាមួយនឹងខ្ញុំទៀតហើយដានីខ្វាន់ជាដំបូងនេះខ្ញុំសូមគោរពដល់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈបន្តមកទៀតនោះនាងខ្ញុំក៏សូមថ្លែងអំណរគុណដល់លោកពូសុកម៉ាចដែលជាប្រធានសមាគមសិល្បករខ្មែរដែលលោកពូតែងតែផ្ដល់ដំបូន្មានល្អៗមកដល់នាងខ្ញុំបន្តមកទៀតនោះនាងខ្ញុំសូមទោសដល់បងបងសិល្បករសិល្បករនីរៀមច្បងទាំងអស់ដែលសារតែមានពាក្យសម្ដីខ្លះដែលធ្វើឲ្យប៉ះពាល់ដល់រំបងបងជាពិសេសនោះអ្នកដែលនាងខ្ញុំចង់សំទោសបំផុតនោះគឺសំទោសដល់បងស្រីមេងកពិចិន្ដាដែលសារតែនាងខ្ញុំបានប្រើភាសាមិនល្អទៅលើបងស្រីដែលសារតែនាងខ្ញុំពីមុនស្រឡាញ់និងគាំទ្របងស្រីមិនមែនតែនាងខ្ញុំទេគ្រូសានាងខ្ញុំពុកម៉ែនាងខ្ញុំគឺស្រឡាញ់និងគាំទ្របងស្រីខ្លាំងណាស់បងស្រីជាអាយដលរបស់ខ្ញុំជាអាយដលរបស់គ្រូសារបស់ខ្ញុំប៉ុន្តែដោយសារតែប្រហែលថ្ងៃមុននេះនាងខ្ញុំបានឃើញបងស្រីបង្ហោះ Facebook រិះគន់នាងខ្ញុំនាងខ្ញុំយល់បងស្រីរិះគន់នាងខ្ញុំគឺបងស្រីចង់ឲ្យនាងខ្ញុំល្អបងស្រីព្រោះតែបងស្រីស្រឡាញ់សិល្បៈខ្មែរបងស្រីចង់ឲ្យខ្មែរយើងនឹងស្គាល់ពីតម្លៃខ្លួនមិនឲ្យសិចស៊ីជ្រុលខ្ញុំយល់ប៉ុន្តែមានពាក្យតិចខ្លះដែលបងស្រីប្រើមកលើនាងខ្ញុំដូចជានាងខ្ញុំជាស្រីមិនល្អជាស្រីហាលាសហាងៀតឲ្យពូម៉ូតូដឹកមើលភាសាហ្នឹងគឺនាងខ្ញុំមិនអាចទទួលយកបានទេហើយមួយទៀតដោយសារតែនាងខ្ញុំនៅក្មេងដោយសារតែនាងខ្ញុំប្រើអារម្មណ៍ច្រើនជាងគំនិតមកគិតទៅធ្វើឲ្យនាងខ្ញុំវាយបកទៅបងស្រីព្រៀមភ្លាមភ្លាមដែលប្រើភាសាមិនល្អទៅលើបងស្រីទៅធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍បងស្រីក៏ដូចជាកិត្តិយសបងស្រីអញ្ចឹងហើយថ្ងៃនេះនាងខ្ញុំដានីខ្វាន់សុំទោសបងស្រីជាសាធារណៈសុំទោសបងស្រីសុំទោសហើយសុំទោសទៀតគឺសុំទោសអស់ពីចិត្តនាងខ្ញុំនិយាយនេះមិនមែនផ្កើនឬឌឺបងស្រីគឺនាងខ្ញុំនិយាយពិតនាងខ្ញុំពិតជាមានការសោកស្ដាយក្រោយមែនទែនដែលនាងខ្ញុំបានប្រើភាសាមិនល្អទៅលើបងស្រីដែលជាអាយដលរបស់ខ្ញុំអញ្ចឹងហើយក៏សង្ឃឹមថាបងស្រីនឹងទទួលការសុំទោសពីនាងខ្ញុំដែលក្តីអនុគ្រោះព្រោះមនុស្សយើងម្នាក់ៗគ្មានអ្នកណាដែលមិនចេះខុសទេសំខាន់ខុសហើយចេះកែដូចនាងខ្ញុំចឹងនាងខ្ញុំបានកេងគិតពេញមួយយប់ហីទៅនាងខ្ញុំដឹងនាងខ្ញុំយល់ថានាងខ្ញុំពិតជាខុសអញ្ចឹងហើយណាមួយបងស្រីអាយុច្រើនបងស្រីប្រៀបដូចជាម្ដាយខ្ញុំអញ្ចឹងអញ្ចឹងហើយពេលដែលបងស្រីរិះគន់គឺបងស្រីមិនមែនរិះគន់ក្នុងន័យអាក្រក់ទេគឺបងស្រីចង់ឲ្យខ្ញុំល្អអញ្ចឹងហើយខ្ញុំសូមទោសបងស្រីសុំទោសហើយសុំទោសទៀតក៏សង្ឃឹមថាបងស្រីនឹងទទួលការសុំទោសនេះដែរហើយមួយទៀតនោះគឺសុំទោសដល់បងប្រុសអឹមជីវ៉ាដែលសារតែបងប្រុសរបស់ខ្ញុំបានផុសក្នុង Facebook ឌឺដងប្រកាសដល់បងក៏សង្ឃឹមថានាងខ្ញុំសុំទោសប៉ុណ្ណេះសង្ឃឹមថាបងនឹងបញ្ចប់នឹងការឈ្លោះជាមួយបងប្រុសឬការខឹងដល់បងប្រុសរបស់ខ្ញុំខ្ញុំសន្យាថានឹងណែនាំអប់រំបងប្រុសរបស់ខ្ញុំឲ្យបានល្អហើយក៏សុំទោសដល់បងស្រីសិននារីមូនីកាក៏ដូចជាបងបងសិល្បករសិល្បករនីរៀមច្បងទាំងអស់ដែលមិនពេញចិត្តនៅទង្វើរបស់នាងខ្ញុំនាងខ្ញុំសន្យាថាមិនមានលើកទី2ទៀតទេហើយមួយទៀតនៅថ្ងៃទី17ខែឧសភានេះនាងខ្ញុំនឹងទៅតាមការណាត់របស់ក្រសួងដែលគាត់បានកោះអញ្ជើញនាងខ្ញុំទៅជួបដើម្បីអប់រំនិងណែនាំទោះបីនាងខ្ញុំទៅដល់ហ្នឹងក្រសួងគាត់សម្រេចឲ្យនាងខ្ញុំបន្តក្នុងអាជីពសិល្បៈឬក៏ក្រសួងគាត់បញ្ឈប់ខ្ញុំពីអាជីពសិល្បៈនាងខ្ញុំក៏ទទួលយកទាំងពីរដោយការញញឹមมันមានការអន់ចិត្តអ្វីទាំងអស់ព្រោះគ្រប់យ៉ាងនៅសារតែទង្វើរបស់នាងខ្ញុំហើយមួយទៀតនោះក៏សូមអរគុណដល់លោកពូសុកម៉ាចលោកពូពិតជាសិល្បករគំរូមែនទែនដែលលោកពូតែងតែផ្ដល់ដំបូន្មានល្អល្អដល់ខ្ញុំណែនាំដល់ខ្ញុំគឺលោកពូគឺជាមនុស្សម្នាក់ដែលគួរឲ្យគោរពខ្លាំងណាស់អញ្ចឹងហើយនេះខ្ញុំសូមអរគុណលោកពូអរគុណហើយអរគុណទៀតបានមានលោកពូណែនាំនាងខ្ញុំទេប្រហែលជាគ្មានខ្ញុំមិនភ្ញាក់ខ្លួនមិនមានការគិតបែបនេះអរគុណណាស់លោកពូអរគុណហើយអរគុណទៀតចំក្រោយនោះគឺនេះអ្វីដែលនាងខ្ញុំចង់និយាយនោះគឺនាងខ្ញុំមិនចង់សាងសត្រូវទេនាងខ្ញុំចង់ទៅណាមកណាមានមិត្តចង់ទៅណាមកណាញញឹមដាក់គ្នាមិនចង់ទៅណាមកណាបើកមុខយកដាក់គ្នាព្រោះយើងសឹកតែជាខ្មែរដូចគ្នាសឹកតែជាសិល្បករសិល្បករនីដូចគ្នាអញ្ចឹងហើយសង្ឃឹមថារឿងនេះនឹងបញ្ចប់ត្រឹមនេះទៅចុះអរគុណសូមជូនពរពុកម៉ែបងប្អូនទាំងអស់សុខភាពល្អសំណាងល្អរកទទួលទានមានបានគ្រប់គ្រប់គ្នាពីនាងខ្ញុំដានីខ្វាន់
ទៀតដោយសារតែនាងខ្ញុំនៅក្មេងដោយសារតែនាងខ្ញុំប្រើអារម្មណ៍ច្រើនជាងគំនិតមកគិតទឹកធ្វើឲ្យនាងខ្ញុំវាយបកទៅបងស្រីព្រៀមភ្លាមភ្លាមដែលប្រើភាសាមិនល្អទៅលើបងស្រីទឹកធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍បងស្រីក៏ដូចជាកិត្តិយសបងស្រីអញ្ចឹងហើយថ្ងៃនេះនាងខ្ញុំដែលនិខ្វាន់សុំទោសបងស្រីជាសាធារណៈសុំទោសបងស្រីសុំទោសហើយសុំទោសទៀតគឺសុំទោសអស់ពីចិត្តនាងខ្ញុំនិយាយនេះមិនមែនផ្កើនឬឌឺបងស្រីគឺនាងខ្ញុំនិយាយពិតនាងខ្ញុំពិតជាមានការសោកស្ដាយក្រោយមែនទែនដែលនាងខ្ញុំបានប្រើភាសាមិនល្អទៅលើបងស្រីដែលជា idol របស់ខ្ញុំអញ្ចឹងហើយក៏សង្ឃឹមថាបងស្រីនឹងទទួលការសុំទោសពីនាងខ្ញុំដោយក្តីអនុគ្រោះព្រោះមនុស្សយើងម្នាក់ម្នាក់គ្មានអ្នកណាដែលមិនចេះខុសទេសំខាន់ខុសឲ្យចេះកែដូចនាងខ្ញុំចឹងនាងខ្ញុំបានកេងគិតពេញមួយយប់ហិចនាងខ្ញុំទីមុនស្រឡាញ់និងគាំទ្របងស្រីមិនមែនតែនាងខ្ញុំទេគ្រួសារនាងខ្ញុំពុកម៉ែនាងខ្ញុំគឺស្រឡាញ់និងគាំទ្របងស្រីខ្លាំងណាស់បងស្រីជា idol របស់ខ្ញុំជា idol របស់គ្រួសាររបស់ខ្ញុំប៉ុន្តែដោយសារតែប្រហែលថ្ងៃមុននេះនាងខ្ញុំបានឃើញបងស្រីបង្ហោះ Facebook រិះគន់នាងខ្ញុំនាងខ្ញុំយល់បងស្រីរិះគន់នាងខ្ញុំគឺបងស្រីចង់ឲ្យនាងខ្ញុំល្អបងស្រីព្រោះតែបងស្រីស្រឡាញ់សិល្បៈខ្មែរបងស្រីចង់ឲ្យខ្មែរយើងនឹងស្គាល់ពីតម្លៃខ្លួនមិនឲ្យសិចស៊ីជ្រុលខ្ញុំយល់ប៉ុន្តែមានពាក្យតិចខ្លះដែលបងស្រីប្រើមកលើនាងខ្ញុំដូចជានាងខ្ញុំជាស្រីមិនល្អជាស្រីហាលាសហាងៀតឲ្យពូម៉ូតូដឹកមើលភាសាហ្នឹងគឺនាងខ្ញុំមិនអាចទទួលយកបានទេហើយមួយទៅនាងខ្ញុំដឹងនាងខ្ញុំយល់ថានាងខ្ញុំពិតជាខុសអញ្ចឹងហើយណាមួយបងស្រីអាយុច្រើនបងស្រីប្រៀបដូចជាម្ដាយខ្ញុំអញ្ចឹងហើយពេលដែលបងស្រីរិះគន់គឺបងស្រីមិនមែនរិះគន់ក្នុងន័យអាក្រក់ទេបងស្រីចង់ឲ្យខ្ញុំល្អអញ្ចឹងហើយខ្ញុំសុំទោសបងស្រីសុំទោសហើយសុំទោសទៀតក៏សង្ឃឹមថាបងស្រីនឹងទទួលការរិះសុំទោសនេះដែរហើយមួយទៀតនោះគឺសុំទោសដល់បងប្រុសអឹមជីវ៉ាដែលថាតែបងប្រុសរបស់ខ្ញុំបានខុសក្នុង Facebook ឬដងផ្លែការដល់បងក៏សង្ឃឹមថានាងខ្ញុំសុំទោសប៉ុណ្ណេះសង្ឃឹមថាបងនឹងបញ្ចប់នឹងការឆ្លោះជាមួយបងប្រុសឬការខឹងដល់បងប្រុសរបស់ខ្ញុំខ្ញុំសន្យាថានឹងណែនាំអប់រំបងប្រុសរបស់ខ្ញុំឲ្យបានល្អហើយក៏សុំទោសដល់បងស្រីសិននារីមូនីកាក៏ដូចជាបងស្ដីមិត្តមិត្តក្នុងបណ្ដាញសង្គម Facebook ទាំងអស់ថ្ងៃនេះជួបជាមួយនឹងខ្ញុំទៀតហើយដានីខ្វាន់ជាដំបូងនេះខ្ញុំសូមគោរពដល់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈបន្តមកទៀតនោះនាងខ្ញុំក៏សូមថ្លែងអំណរគុណដល់លោកពូសុសម៉ាចដែលជាប្រធានសមាគមសិល្បករខ្មែរដែលលោកពូតែងតែផ្ដល់ដំបូងមានល្អល្អមកដល់នាងខ្ញុំបន្តមកទៀតនោះនាងខ្ញុំសូមទោសដល់បងបងសិល្បករសិល្បករនីរៀមច្បងទាំងអស់ដែលសារតែមានពាក្យសម្ដីខ្លះដែលធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍បងបងជាពិសេសនោះអ្នកដែលនាងខ្ញុំចង់សំទោសបំផុតនោះគឺសំទោសដល់បងស្រីមេងកពិចិន្ដាដែលសារតែនាងខ្ញុំបានប្រើភាសាមិនល្អទៅលើបងស្រីដែលសារតែបងសិល្បករសិល្បករនីរៀមច្បងទាំងអស់ដែលមិនពេញចិត្តនៅទង្វើរបស់នាងខ្ញុំនាងខ្ញុំសន្យាថាមិនមានលើកទី2ទៀតទេហើយមួយទៀតនៅថ្ងៃទី17ខែឧសភានេះនាងខ្ញុំនឹងទៅតាមការណាត់របស់ក្រសួងដែលគាត់បានកោះអញ្ជើញនាងខ្ញុំទៅជួបដើម្បីអប់រំនិងណែនាំទោះបីនាងខ្ញុំទៅដល់ហ្នឹងក្រសួងគាត់សម្រេចឲ្យនាងខ្ញុំបន្តក្នុងអាជីពសិល្បៈឬក៏ក្រសួងគាត់បញ្ឈប់ខ្ញុំពីអាជីពសិល្បៈនាងខ្ញុំក៏ទទួលយកទាំងពីរដោយការញញឹមมันមានការអន់ចិត្តអ្វីទាំងអស់ព្រោះគ្រប់យ៉ាងនៅសារតែទង្វើរបស់នាងខ្ញុំហើយមួយទៀតនោះក៏សូមអរគុណដល់លោកពូសុសម៉ាចលោកពូពិតជាសិល្បករ